គេនិយាយថាតារាចម្រៀងថុលសុភិតិជាតារាល្បីឈ្មោះស្រឡាញ់ប៉ះចំតែមីម៉ាយស្រាប់តែអ្នកនាងឡុងម៉ានីនតបវិញយ៉ាងដូចនេះបាទស្វាគមន៍ប្រិមិត្តពុកម៉ែបងប្អូនមកកាន់ Channel ព័ត៌មានសិល្បៈបាទបាននិយាយដល់ឈ្មោះស្រីស្អាតឡុងម៉ានីនប្រិមិត្តមួយចំនួនច្បាស់ជាបានជ្រាបរួចមកហើយថាអ្នកនាងគឺមានស្រុកកំណើតនៅខេត្តកំពតហើយបច្ចុប្បន្នគឺជាម្ចាស់ក្រុមហ៊ុនផលិតផលថែរក្សាសម្រស់ MN និង Brand Wow ដោយទទួលបង្កើត Brand គ្រប់មុខបាទកាលពីចុងឆ្នាំ2022អ្នកមេម៉ាយកូនមួយរូបស្រស់គឺអ្នកនាងឡុងម៉ានីនបានប្រកាសដំណឹងចែកផ្លូវគ្នាជាមួយនឹងតារាចម្រៀងថុលសុភិតិយ៉ាងភ្ញាក់ផ្អើលក្រោយជួបឧបសគ្គមួយចំនួនដោយត្រូវបានអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមមួយចំនួនយល់ឃើញថាពួកគេមិនស័ក្តិសមនឹងគ្នានោះបាទទោះជាយ៉ាងណាគេបានប្រកាសត្រូវគ្នាវិញក្នុងឱកាសឆ្លងឆ្នាំថ្មីកន្លងផុតទៅថ្មីៗនេះបាទរំលឹកដល់រឿងអតីតកាលមុនពេលស្រីស្អាតរូបនេះបានប្រកាសបែកគ្នារយៈពេល3ថ្ងៃជាមួយនឹងថុលសុភិតិនោះនាងបានបង្ហោះវីដេអូនៅក្នុង TikTok ដោយប្រាប់ថាផ្ទះវីឡាដែលកំពុងតែសាងសង់ដែលមានតម្លៃ1,450,000 ដុល្លារគឺធ្វើទុកជាកាដូសម្រាប់ខ្លួនឯងនៅថ្ងៃទី26ខែមិថុនាឆ្នាំ2023គឺជាថ្ងៃគម្រប់ខួប26ឆ្នាំរបស់នាងបាទជាមួយគ្នានោះអ្នកមេម៉ាយរូបនេះបានអរគុណភាពក្រីក្រដែលធ្វើឲ្យនាងតស៊ូរហូតសល់ផ្ទះ8កន្លែងបាទក្នុងនោះគឺផ្ទះដែលមានតម្លៃខ្ទង់លានដុល្លារនោះមានរហូតដល់3កន្លែងឯណោះបាទបាននិយាយពីតារាចម្រៀងថុលសុភិតិវិញមុននឹងបានស្រីស្អាតឡុងម៉ានីនជាគូសង្សារនឹងគ្នានេះបាទរូបគេឧស្សាហ៍រួមការងារជាមួយនឹងតារាចម្រៀងពេជ្រសូលីកាដែលធ្វើឲ្យអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមជាច្រើនបានយល់ឃើញថាពួកគេស្រឡាញ់គ្នាថែមទៀតផងទោះបីជាពួកគេធ្វើការបដិសេធជារឿយៗក៏ដោយចុះបាទដល់ពេលដែលតារាចម្រៀងថុលសុភិតិបានអ្នកនាងឡុងម៉ានីនជាគូសង្សារស្រាប់តែថ្មីៗនេះគឺមានមតិមួយចំនួនបានចូលទៅខមមិនថាអណិតបងភិតិណាស់ល្បីថាស្រឡាញ់ប៉ះចំតែមេម៉ាយតែលើកនេះមែនតែនហើយម្ចាស់ផលិតផល MN ទៀតគ្រប់ទឹកហើយបាទជាការឆ្លើយតបអ្នកនាងឡុងម៉ានីនបានបញ្ជាក់ប្រាប់ថាមេម៉ាយណាខ្លះមិនបានខ្លួនអត់ដឹងអញ្ចឹងព្រោះខ្លួនស្រឡាញ់មនុស្សមួយមួយខ្លួនតាមដានខ្លាំងណាស់អ្នកនាងឡុងម៉ានីនបានបន្ថែមទៀតថាប៉ុន្តែបើតាមខ្លួនដឹងសង្សាររបស់ភិតិមួយមួយគឺសុទ្ធតែអត់ទាន់មានគ្រួសារសុទ្ធតែក្មេងៗដោយឡែកចំពោះ caption នៃវីដេអូឆ្លើយតបនោះវិញអ្នកមេម៉ាយកូនមួយរូបនេះបានដាក់ថាស្រឡាញ់ក៏គ្មានអីត្រូវអាណិតដែរបាទសម្រាប់ព័ត៌មានសិល្បៈនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមគោរពជូនពរនិងអរគុណប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរ